ឡូវយើងរុះយកឈើអានឹងជាប់មានពណ៌នឹងចេញដើម្បីយកខ្សែវងឥឡូវខ្ញុំចាប់ផ្ដើមយកវល់ចងឈើរបស់យើងជាដុំដើម្បីយកមកចងវាត្រៀបធ្វើចក្រានឥឡូវយើងត្រៀបវាឲ្យស្មើគ្នាមកជាដុំឥឡូវយើងចងវាជាបាច់ហើយដុំឈើតិចតូចឥឡូវតិចទៀតខ្ញុំនឹងចងអាដុំធំធំហ្នឹងជាបាច់មកបាច់ទៀតនេះជាដុំឈើធំឥឡូវយើងចាប់ផ្ដើមដាក់ត្រៀបវាពត់ជុំវិញអស់តូចតូចហ្នឹងឈើតិចតូចដើម្បីយើងចងវាជាបាច់ឥឡូវឈើយើងបានត្រៀបវាជារង្វង់ហើយឥឡូវខ្ញុំយកវត្តគឺយើងចងវាជាប ឥឡូវចង្ក្រានរបស់យើងបានធ្វើរួចហើយនេះចង្ក្រានគឺវាលក្ខណៈរាងជារាងរង្វង់យើងធ្វើវាអាកូនឈើខាងក្នុងហ្នឹងរាងតូចតូចហ្នឹងគឺសម្រាប់កល់ពេលដែលយើងកាច់កតិចកូនឈើដាក់ចូលទៅបកាត់ភ្លើងវានៅខាងក្នុងហ្នឹងហើយយើងនឹងដាក់ដាំទឹកពីខាងលើហ្នឹងThank you.
tới tập cuối chập đám chung nướng. Lần mi dưỡng đi chứ. Chui.